បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូខ្ញុំម្ដងទៀតនេះផងដែរខ្ញុំមានវីដេអូថ្មីចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែលមុននឹងចូលទៅកាន់វីដេអូបងប្អូនដែលអត់ទាន់ចុច like ក៏ដូចជា subscribe នៅ channel ខ្ញុំកុំភ្លេចជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗនៅពេលដែលខ្ញុំបង្ហោះលើកក្រោយទៀតអូខេជាថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការ download ជាមួយនឹង version នៃទូរស័ព្ទដៃ iPhone របស់យើងគឺ version 14.5 នៅលើទូរស័ព្ទដៃ iPhone របស់យើងអញ្ចឹងដើម្បី download យកមកប្រើប្រាស់នៅ version 14.5 នៅលើទូរស័ព្ទដៃ iPhone ឬក៏ iPad របស់យើងបានហ្នឹងគឺបងប្អូនអរគ្នាត្រូវមាន iPhone ចាប់ពី model 6s ឡើងទៅអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរដើម្បី download វាបានបងប្អូនទៅចូលទៅកាន់កម្មវិធី Safari នៃទូរស័ព្ទដៃ iPhone ឬក៏ iPad អ្នកទាំងអស់គ្នារួចធ្វើការ search ពាក្យមួយដែលមានឈ្មោះថា beta.apple.com អញ្ចឹងបន្ទាប់ពីបងប្អូនចុចពាក្យថា beta.apple.com ហើយបងប្អូនទាំងគ្នាធ្វើការចុច search តែម្ដងទៅអញ្ចឹងបន្ទាប់ពីបងប្អូនចុច search ហើយបងប្អូននឹងចូលទៅកាន់ website របស់ក្រុមហ៊ុន Appleចឹងអ្វីដែលបងប្អូនត្រូវធ្វើបន្តគឺបងប្អូនអស់មកខាងក្រោមបងប្អូននឹងឃើញពាក្យថា sign in នេះបងប្អូនចុចលើ sign in បងប្អូនដែលមាន Apple ID ស្រាប់បងប្អូនអរគ្នាយើងធ្វើការចុច sign in អូខេអញ្ចឹងខ្ញុំធ្វើការចុច sign in នៅកន្លែងនេះបងប្អូនទាំងអស់គ្នាចឹងបន្ទាប់ពីបងប្អូនចុច sign in ហើយចូលមកដល់លេខនេះបងប្អូនធ្វើការបំពេញជាមួយនឹង Apple ID របស់បងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំសូមធ្វើការបំពេញ Apple ID សិនបន្ទាប់ពីខ្ញុំបំពេញហើយយើងនឹងជួបគ្នាម្ដងទៀតអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការវាយជាមួយនឹង Apple ID លេខនេះហើយចឹងលេខនេះខ្ញុំសូមលាក់ជាមួយនឹង Apple ID របស់ខ្ញុំដែរអញ្ចឹងបងប្អូនធ្វើការចុចសញ្ញាព្រួយនេះបងប្អូនអរគ្នាអញ្ចឹងបន្ទាប់ពីបងប្អូនចុចសញ្ញាព្រួយហើយវាទាមទារឲ្យបងប្អូនធ្វើការដាក់ជាមួយនឹង password អញ្ចឹងខ្ញុំធ្វើការវាយជាមួយនឹង passwordអូខេបងប្អូនអរគ្នាអញ្ចឹងខ្ញុំបានដាក់ password រួចរាល់ហើយអញ្ចឹងខ្ញុំធ្វើការចុចសញ្ញាព្រួយនេះដើម្បីធ្វើការបន្តទៅមុខទៀតអូខេអញ្ចឹងបងប្អូនអរគ្នាវានឹងប្រសេសទៅមុខទៀតហើយអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើបងប្អូន scroll មកខាងក្រោមពេលដល់កន្លែងនេះអញ្ចឹងបងប្អូននឹងឃើញពាក្យពកខៀវមួយវាដាក់ថានេះបងប្អូន enroll your iOS device អញ្ចឹងបងប្អូនចុចលើពាក្យពកខៀវនឹងមកអញ្ចឹងបន្ទាប់ពីបងប្អូនចុចលើពាក្យពកខៀវហើយបងប្អូននឹងចូលមកដល់លេខនេះអញ្ចឹងបងប្អូនយកពាក្យថា download profile អញ្ចឹងបងប្អូនចុចលើ download ហ្នឹងមកពកខៀវនេះអូខេបងប្អូនអរគ្នាសូមចាំតិចអញ្ចឹងចូលមកដល់វា load message លេខនេះបងប្អូនចុច allow ឬបងប្អូនធ្វើការចុច close ឬបងប្អូនត្រឡប់ទៅកាន់ home screen របស់បងប្អូនអរគ្នាយើងធ្វើការចូលទៅកាន់ setting បងប្អូនឃើញពាក្យថា profile download បងប្អូនចុចលើនេះក៏បានឬក៏បងប្អូនដែលអត់ឃើញនៅឡើយនេះទេបងប្អូនអាចចូលមកកាន់ពាក្យថា general បងប្អូនចូលមកកាន់ពាក្យថា profile នេះបងប្អូនឃើញយើងបាន download បាញ់អញ្ចឹងបងប្អូនអាច select លើវាបងប្អូនធ្វើការ install បងប្អូនធ្វើការវាយ password នៃទូរស័ព្ទបងប្អូនអរគ្នាខ្ញុំបានវាយហើយចុចបងប្អូនចុច install បងប្អូនចុច install ទៀតអញ្ចឹងវាទាមទារឲ្យបងប្អូនធ្វើការ restart ទូរស័ព្ទអញ្ចឹងបងប្អូនអរគ្នាអាចធ្វើការ restart ទូរស័ព្ទទៅអញ្ចឹងខ្ញុំមាន iOS 14.5 ហើយអញ្ចឹងបងប្អូនធ្វើការ restart ទៅខ្ញុំអត់ restart ទេអញ្ចឹងខ្ញុំត្រឡប់មកកាន់ software អញ្ចឹងនេះកន្លែង software របស់ខ្ញុំបានដំឡើងហើយបើសិនជាបងប្អូនអត់ទាន់ដំឡើងទេបងប្អូននឹងឃើញវានឹងដាក់ឲ្យ download បន្ទាប់ពីបងប្អូន restart ហើយវាត្រឡប់មកវិញបងប្អូនអាចចូលកន្លែង software update ទៅនឹងឃើញឲ្យ software 14.5 ហ្នឹងដើម្បីធ្វើការដំឡើងអរគុណសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូមួយនេះសង្ឃឹមថាបងប្អូនអាចអនុវត្តបានហើយបើសិនជាមានចម្ងល់អាច comment នៅខាងក្រោមវីដេអូដើម្បីទទួលបាននៅវីដេអូថ្មីៗក៏ដូចជាអ្វីដែលបងប្អូនឆ្ងល់ខ្ញុំនឹងបកស្រាយជូននៅវីដេអូបន្ទាប់ឬក៏ឆ្លើយតបនៅ comment បងប្អូនអរគ្នាអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយ